បាយចិត្តណាសบายចិត្តកុំឲ្យមានលោភៈទោសៈមោហៈកើតឡើងអាសភាពនៃលោភៈអីហ្នឹងញាតិញោមស្ដាប់ពធបានច្រើនទេញាតិញោមយល់ហ្នឹងណាញាតិញោមដល់ក៏សូមអនុមោទនាក៏ណាចឹងប្រពន្ធហ្នឹងទៅចាស់ណាហើយមកច្រើនហើយខ្ញុំកណ្ដាលអាភិបចូលរួមប្រពន្ធហ្នឹងហើយមានការបាក់ខាលើកលោកពាកសម្ដីហើយយ៉ាងណាហ្នឹងសូមខន្តីអភ័យទោសដល់ខ្ញុំប្រកាសអាភិបផងណាហើយបុណ្យកុសលគ្រប់បែបយ៉ាងសូមប្រគេនដល់ប្រកាសអាគុណចាស់ញាតិញោមប្រុសស្រីជាពិសេសទៅទៀតគឺអត់ទៅមហាកុសលនេះដល់ឧបាសកច័ន្ទវណ្ណីទៀតកណាឧបាសកច័ន្ទវណ្ណីដែលគាត់បានមរណកាលទៅហើយក៏ដូចជាសូមឲ្យញោមត្រេកអរបុណ្យកុសលរបស់អាត្មាភាពឲ្យសូមឲ្យជាអ្នកដល់នៅសេចក្តីសុខហើយសូមងារពរឲ្យជ័យឲ្យពរឲ្យជ័យសេរីសុខស្ដីដល់ក្រុមគ្រួសាររបស់ញោមព្រមទាំងញាតិញោមទាំងអស់គ្នាផងដែរណាសូមអនុមោទនាសាធុកណ្ដាចាប់បធរដែលសម្ដែងនៅខ្ញុំកណ្ដាអាត្មាភាពគុណចាំនរតយោតារាក៏សន្មតថាចប់តែប៉ុណ្្នឹងឯងអេវ៉ាំង